بسم الله الرحمن الرحيم. الحمد لله رب العالمين، وأصلي وأسلم على المبعوث رحمة للعالمين وعلى آله وصحبه أجمعين، أما بعد. السلام عليكم ورحمة الله وبركاته. بمو إسلام جديد رب ربان إن شاء الله نخرج جب ميداك يمنطا ميرينتي حاسب ربي دال ينصل حديث موتيت دال شيخ رحمه الله بان ليوك توجي فاتان نخرج ميرينتي حاسب ربي دال ينبان ريم تلاموك دال نيجي أمبي بيئتها لو بيئت لو منيتها بيئت كابرا بيئتها باسن នៅ ពេល ដែល យើង ជួប ប្រទះ នៅ បញ្ហា បល គ្រោះ ថា អ្វី មួយ នោះ គឺ នប៊ី យើង មូហាម៉ាត់ សល្លល្លោះុ អាឡៃហ៊ី វ៉ាសាឡាំ បាន ហាម មិន ឲ្យ យើង ប្រើ ពាក្យ ថា បើសិន នោះ ទេ ដោយ សារ ពាក្យ បើសិន នេះ គឺ វា បើក ច្រក បើក ទ្វារ ឲ្យ សៃតាន ចូល មក ធ្វើ ឲ្យ កិច្ច ការ ទាំង នោះ វា កាន់ តែ វែង ឆ្ងាយ វា កាន់ តែ ខូចនៅកិច្ចការរបស់យើងដូច្នេះអ្នកមុមិននៅពេលដែលយើងជួបប្រទះនៅការសាកល្បងបលគ្រោះថ្នាក់អ្វីមួយអំពីអល់ឡោះស៊ុបហានាហូវ៉ាតាឡាគ្រោះថ្នាក់ធ្លាក់ខ្លួនឈឺឬក៏ផ្សេងផ្សេងអំពីប្រការដែលអល់ឡោះស៊ុបហានាហូវ៉ាតាឡាសាកល្បងជីនោះគឺយើងត្រូវតែទទួលស្គាល់សបរអត់ធ្មត់ហើយដឹងថាប្រការទាំងនេះ គឺវាកើតឡើងទៅតាមអ្វីដែលអល់ឡោះស៊ុបហានាហូវ៉ាតាឡាជាម្ចាស់បានកំណត់មកដែលយើងហៅថាអ៊ីម៉ានបិលកដាអ៊ីវលកដរយើងត្រូវមានជំនឿអ៊ីម៉ានចំពោះកដាកដរអ្វីដែលអល់ឡោះស៊ុបហានាឡាបានកាត់សេចក្តីអ្វីដែលអល់ឡោះស៊ុបហានាឡាបានកំណត់មកគឺវាត្រូវតែកើតឡើងដូច្នេះយើងត្រូវតែទទួលស្គាល់នៅបាឡាទាំងអស់នោះអញ្ចឹងនេះគឺជា គោជំនឿរបស់អ្នកដែលអ៊ីម៉ាន់អ្នកដែលមុអ្មីនទៅចំពោះអល់ឡោះស៊ុបហានាហូវ៉ាតាអាឡាយ៉ាគឺការប្រើពាក្យបើសិននេះគឺយើងមិនត្រូវបានអនុញ្ញាតនៅក្នុងច្បាប់សាសនាអ៊ីស្លាមរបស់យើងគឺមិនត្រូវអនុញ្ញាតឲ្យយើងប្រើពាក្យថាបើសិនចេះមួយចេះមួយទេបើសិនជារឿងនោះវាបានកើតឡើងរួចទៅហើយណាមិនថាអ្វីដែលបានកើតឡើងរួចទៅហើយគឺយើងមិនត្រូវប្រើពាក្យនោះទេណា ហើយក៏បានបកស្រាយនៅអ្វីដែលឈីខអ៊ូឡាម៉ារបស់យើងបានលើកឡើងអំពីហាឌីសនប៊ីសល្លល្លោហុអាឡៃហ៊ីវ៉ាសាឡាំដែលបានបញ្ជាក់ថាការប្រសិនជាប្រើពាក្យបើសិននៅថ្ងៃអនាគតណាគឺมันមានបញ្ហាទេមិនអីទេបើសិនជាយើងប្រើពាក្យថាអូបើសិនជាខ្ញុំខ្លាចជាអ្នកមានខ្ញុំនឹងខិតខំជួយអ្នកក្រីក្របើសិនជាខ្ញុំមានចំណេះដឹងខ្ញុំនឹងខិតខំផ្សព្វផ្សាយនៅឧបមារបស់អល់ឡោះស៊ុបហានាវ៉ាតាឡាបើសិនជាខ្ញុំចេះមួយចេះមួយអានឹងរឿងអនាគតរឿងនៅខាងមុខអានឹងអត់អីទេយល់ទេចុះបើសិនជាយើងប្រាប់ពាក្យថាបើសិនទៅរឿងអនាគតណាបើសិនជាខ្ញុំខ្លាចទៅជាអ្នកដែលមានទ្រព្យសម្បត្តិខ្ញុំនឹងចំណាយចាយតាមផ្លូវអល់ឡោះស៊ុបហានាវ៉ាតាឡាខ្ញុំនឹងជួយដល់អ្នកក្រីក្រខ្ញុំ បរិច្ចាគជាមួយជាមួយអញ្ចឹងការប្រើពាក្យបើសិនចាំកន្លែងនេះគឺមិនអីទេណាអញ្ចឹងជាបានបញ្ជាក់រួចហើយហើយយើងនឹងទទួលបានប៉ះឡាផលបុណ្យនៅក្នុងការនៀតរបស់យើងដូចនោះដែរបើទោះបីជាយើងមិនបានធ្វើមិនខ្លាយជាអ្នកមានមិនខ្លាយជាអ្នកចេះក៏ដោយហើយនៅពេលដែលយើងនៀតល្អក៏យើងទទួលបាននៅប៉ះឡាដូចអ្នកដែលបានធ្វើអញ្ចឹងដែរអញ្ចឹងគឺជាហ្វាឌីលាតដ៏ធំធេងរ៉ហ្មាត់អំពីអល់ឡោះស៊ុបហានាហូវ៉ាតាអាឡាយ៉
ប្រាប់ពាក្យថាបើសិនទៅចំពោះកិច្ចការដែលបានកើតឡើងរួចទៅហើយណាបើលើគ្រោះថ្នាក់ដែលបានកើតឡើងរួចទៅហើយគឺយើងមិនត្រូវប្រាប់ពាក្យថាបើសិនទេយាដោយសារយើងដឹងថាវាជាពាក្យដែលធ្វើឲ្យយើងមិនទទួលស្គាល់នឹងការកំណត់ការកដរកដររបស់អល់ឡោះស៊ុបហានាហូវតាអាឡា
chẳng như cái away để làm chào rụng lực là với nhà mê riêng là bao nhiêu cả bị thay mòn chẳng nó sau nội dung này cứ nó sau hadis rabah nabi yang sallallahu alaihi wasallam đại sheikh ban lực do phật giáo ta nó không bài này chẳng ban lực do nó hadis في صحيح مسلم نحن كتاب مسلم وفي الصحيح شيخ بن لؤيون حديثا عن أبي هريرة رضي الله عنه أن رسول الله صلى الله عليه وسلم قال احرص على ما ينفعك واستعن بالله ولا تعجزن وإن أصابك شيء فلا تقل لو أني فعلت كذا لكان كذا وكذا ولكن قل قدر الله وما شاء فعل فإن لو تفته عمل الشيطان يا جن أخرى حديثني جن سفنجول نسل سنة أخني أم بي برسح ربح نبي محمد صلى الله عليه وسلم دمان ريكا أم بي أبو هريرة أم بي أبي هريرة رضي الله عنه كمان جيدها بدرقاتنا رسول الله صلى الله عليه وسلم بان من برسحتها នៅក្នុងហាឌីសនេះគឺឈីបានកាត់យកតែអេហរិសអាឡាម៉ាយ៉ាងហ្វោកក៏ប៉ុន្តែហាឌីសនេះគឺចាប់ផ្ដើមដោយអលមុមីនុលកូវីយូអាហាប់ប៊ូអ៊ីលឡោះអលមុមីនុលកូវីយូខៃរុនអ្នកមុមីនដែលខ្លាំងពូកែអ្នកអ៊ីម៉ានដែលរឹងមាំណាគួទិលអ៊ីម៉ានអ្នកមុមីនដែលខ្លាំងពូកែទាំងគូលជំនឿទាំងខ្លួនប្រានទាំងគុណិតទាំងការរៀបចំទាំងអស់នេះគេហៅថាអលគូវភាពខ្លាំងពូកែអ្នកមូមីនដែលខ្លាំងពូកែកន្លែងហ្នឹងគឺតាស្មុលគូវទិលអ៊ីម៉ានវគូវទិលបាដានវគូវទិលរ៉ាមានន័យថាអ្នកមូមីនដែលខ្លាំងពូកែទាំងគូលជំនឿទាំងខ្លួនប្រានរបស់គាត់ទាំងគុណិតរបស់គាត់ទាំងការរៀបចំរបស់គាត់នឹងគឺអ្នកមុមីនបែបនោះគឺជាអ្នកមុមីនដែលអឺអល់ឡោះសុបអាដែលខៃគឺជាអ្នកមុមីនដែលល្អអហ្វដលណាគឺជាអ្នកមុមីនដែលល្អប្រសើរណាខណៈដែលអ្នកមុមីនមួយចំនួនក៏ជាអ្នកមុមីនដែរក៏ប៉ុន្តែវាមានលក្ខណៈទន់ខ្សោយឬក៏អ្នកមុមីនដែលមានលក្ខណៈមិនរឹងមាំណាអញ្ចឹងបាននប៊ីសល្លោះអ៊ីស្លាមបានបញ្ជាក់កន្លែងនេះថាអលមុមីនុលកូវីនោះខៃរុនអ្នកដែលមុមីនដែលខ្លាំងពូកែទាំងអស់នេះទាំងគួរជំនឿទាំងការគិតគូរទាំងរៀបចំទាំងខ្លួនប្រាណរបស់គាត់មិញនោះល្អប្រសើរជាងណាអហ្វដលមានន័យថាអក្សរុខៃរុនគឺជាអ្នកមុមីនដែលផ្ដល់នៅមណាហ្វាត់គឺជាអ្នកមុមីនដែលផ្ដល់នៅប្រយោជន៍ជាច្រើនណាហើយអ្នកមុមីននោះទីគឺជាអ្នកដែលអហាប់ប៊ូអ៊ីលឡោះណាគឺជាអ្នកដែលអល់ឡោះសុបហានតាស្រឡាញ់ជួយចិត្តជាងមានមុមីនដ ਾਇ ហ៍ជាងការស្រឡាញ់របស់អល់ឡោះសុបហានតាទៅចំពោះអ្នកមុមីនដែលខ្លាំងពូកែនោះអ្នកដែលមុមីនដែលផ្ដល់មណាហ្វអត់ដោយការខ្លាំងពូកែរបស់គាត់ទាំងអស់នេះគឺអល់ឡោះស៊ុបហានវតាឡាស្រឡាញ់ណាហាប៊ូអ៊ីលឡោះស្រឡាញ់អល់ឡោះស៊ុបហានវតាឡាស្រឡាញ់ពេញចិត្តទៅចំពោះអ្នកមូមីនដែលរឹងមាំនោះខ្លាំងជាងមានអ្នកមូមីនដែលដ ਾਇ ហ៍ដែលទន់ខ្សោយណាចាស់ហ្នឹងគឺចាំមែនទេចាំតវ៉ាលានណាហ្វអ៊ូយគូនកដូចសាអ្នកដែលមូមីនដ ਾਇ ហ៍មានន័យថាfaida ដែលគេហៅថា manfaat ប្រយោជន៍ដែលយើងទទួលបានអំពីគាត់នឹងគឺវាតិចតួចណាវាមិនបានដូចអ្នកដែលមុខមានដែលខ្លាំងពូកែនោះទេអញ្ចឹងហើយបាននប៊ីបានប្រាប់ឡើងថាអហាប៊ូអ៊ីលឡោះមានមុខមានដ ਾਇ ហ៍ណាវ៉ា في كل الخير وفي كل خير المؤمن كله خيرមានន័យថាអ្នកមុមីនទាំងអស់គឺជាសត្វតាជាអ្នកល្អក៏ប៉ុន្តែគាត់ថាអ្នកដែលមុមីនដែលល្អវិញនោះណាដែលគេអាចពឹងពាក់គាត់បានណាគេអាចសុំជួយឲ្យគាត់ជួយបានគឺ
lo chiên và xa đài nhẹ đài mộ bên là tổng sản phẩm hay một đó clear đây là bị bàn mà chạy tiết thác احرص على ما ينفعك châu ơi nè lại nè kia nabi pra ở dương tổng khní châu ơi nè khất khom chi diệm prang prang nè mujahadat nafs wa badrul asbab châu nè prang prang khất khom chi diệm à vay đái miên mà nạp à vay đái bắt đó phal bây giờ chân đôi chờ sheikh ban mình chạy tháng cái lại nè kia miên này tháng mình nabi ban nai nom ở dương tổng khní الحرص يوجد تطبيق نحو شيء يم تلو بركانة ده دامين بياو دامين منافع يا هاي يم ترى تشيه فين ده بركانة ده يم شيء يم ده كام شيء يم كمين بي ده شيء بعمل جد هم كام شيء يم نو كمين بي شيء يم بركانة بياو مين بياو هاي جون كا nè các bạn chia riêng đấy phần tay tôi rồi bậc cao đã ở bậc giàu anh nó cứ mình trầm rồi đấy à vậy đó là biết solo solo mình chạy lấy thế احرص على ما ينفعك nên là بالغ في طلبه châu để khất khom chia riêng mọi ở bây giờ tập hiệp tôi không cá đồng bị từ tụ ban được bậc cao đã đó là bậc giàu tiền kịch cả dunya tiền kịch cả akhiran cứ pra ở dương احرص على ما ينفعك khất khom chi diêm tàu rock prakana đã đó mà đã phát đó phải ở dương vì đi đi cái vô tình giác tiền cách ca sát na tiền cách ca tình giác nó cứ ở dương احرص nè khất khom bằng bài đó hay còn dương chi viêm phòng đây là prakà khất khom bằng bài nè đấy giờ đốt rục nè đây để nó ấm áo krusna anh away đây ắt phải giao cho vay đài mình phát đo nên mình đã phản đấy cứ dân tự tế chỉ việc vay đài sheikh ban mình chạy lấy đi alhirs cứ miền pì nhé để mũi alhirs từ lưu bậc ca đài miền mình đã phản nhờ hơi chỉ việc ông pì bậc ca đài mình bàn mình đã phản cứ dân rồi hàm quả của sheikh ban mình chạy thay lấy đi النهي عن الحرص على الشيء الذي لا ينفع بمن هام وي دال يجي كت خم شي جيم برن برن تو بركا دال وي ات بان بدال بال بيا يو يين انجا نو بيلا يين بان الحرص مجاهدة النفس وبذل الأسباب كت خم برن برن او هاي نو واستعن بالله انا بي برا يين سم جمنو يم بي الله سبحانه وتعالى سم دعا توقل جب الله سبحانه وتعالى มันแม่นเอายืนเอาคนนี้อัติมาตรุมปึงไปตัวเลือดตายกิจขัดคำปรังไปในบางยังแต่บางอย่างเรายังพลิกกะตะวักเกิลจุบอัลลอฮฺสุบฮานะฮูวะตะอาลาอิสติอานะนะเรายังส่งจุ่มนู่ยองพี่อัลลอฮฺสุบฮานะฮูวะตะอาลาเนี่ยโดยยังมันสูตรนักหนองกุบีอัลกุรอานนักหนองสุรฟาติฮะนี่ก็ท่าอียะกะนะบุตวะอียะกะนัสตัยน์เนี่ยมีโจลทนองมะกอมอุบูดียะได้สำคัญบางพจน์คือยังแต่ยังคัดคำปรังไพร์นักบุตรฝึกอิบัดดัตจูบุอัลลอฮฺสุบฮานุวะตะลามันเตรมแต่ปนอกยังอียะกันสตัยยังสมจุนุยอัลปีอัลลอฮฺสุบฮานุวะสมอัลลอฮฺสุบฮานุวะตะลาตาวฟีพระดอลเนกาจากอัลบังฮันตาวฟีบรรจุปุยยังติดดูใช่ไหมอัลฮิรส์คัดคำปรังไพร์บัตรุลอัสบับโรคไฮพอลอ๋อละเพียรบ่อยยังเจียมุ้ยหนึ่งแต่ตะวักกันจูบุอัลลอฮฺสุบฮานุวะตะลาเนี่ยเช่นเดียวกันมาเหมือนเช่นในของฮะดีษนบีสุลลัลนั่นจึงจะนั้นแต่พระอายุนต่อเนี่ยดูอาตจูบุอัลลอฮ์ سبحانه และ تعالى ดูจีฮะดีษนบีบานเหมือนเช่นตจูบุมูอัดฮัยมูอัดอินนูฮิบบักฮะนะลาตะดะฟีคุลีดูบริสซาลาห์อัลลอฮุมะอินนีอัลลาดิกริกะวะชุกริกะวะฮุสนิอิบะดะติกฮะนะซุมดะอาบีอัลลอฮ์ سبحانه และ تعالى อินนีอัลลาดิกริกะวะชุกริกะวะฮุสนิอิบะดะติกซุมดะอาบีอัลลอฮ์ سبحانه และ تعالى ช่วยดอลเตาฟีกมาจุบุยิงนะนกน้องกาเพื่อมันอิบัดจุบุอัลลอฮฺสุบฮานะตะละนอหนูเป็นในยังจะเจนจิบเตะนบีสุลต์สลามอัยยุสอบบิสมิลลาฮิตะวักกัลตุอัลลอฮฺวะลาฮาวลาวะลากุวะตะอิลลาบิลลาห์เนี่ยแต่ตอนนี้คือเจดูอาดานบีสุลต์บางให้อัมพีกันยังยกจัดตุกได้
احرص على ما ينفعك او يوجد تقدع شيء جيم او ويدا بدا ما نفع له جيم جموي نن واستعن بالله جموي ين اعتماد تجبو الله سبحانه وتعالى داو ين توكل لانه لا غنى لك عن الله ومهما بذلت من الاسباب فانها لا تنفع الا باذن الله شيء بجد ها ពីព្រោះ យើង មិន អាច មិន អាច ទៅ រួច ទេ មិន អាច ខ្វះ អល់ឡោះ សុបហានតាឡា តាឡា មិន អាច ខ្វះ ការ តូហ្វីក អំពី អល់ឡោះ សុបហានតាឡា តាឡា បាន ទេ បើ ទោះ បី ជា យើង ខិត ខំ ប្រឹង ប្រែង នៅ ការ ខិត ខំ ធ្វើ ប្រការ នោះ យ៉ាង ណា ក៏ ដោយ វា មិន អាច ទៅ រួច ឡើយ illa bi'nillah លើក លែង តែ ការ even ការ តូហ្វីក អំពី អល់ឡោះ សុបហានតាឡា តាឡា فلذلك جمع بين الامرين فعل السبب مع الاستعانه بالله ដូច្នេះ យើង ត្រូវ តែ មាន 2 ប្រការ ណា فعل السبب فهم نمول حيث قد قام شيء يم أهل تبهيب جمعي ننكا الاستعانة بالله سم دعاء بي الله سبحانه وتعالى نمي أي كي كا دي ين قد قام نوه بان سمنا أنا من ين تورو بسن جي الله سبحانه وتعالى من تورو من بدال نل توفي كا هداية جمع بان هاي بان رون أي كي كا نوه تورو تي كي من أي تورو تي وانتو أمو ثم قال ولا تعجزن بفتح الزاي ويجوز الكسر جنو خنا ولا فوس ربح نبي لا ني تا جو نك كوم تون كساي صح ولا تعجزن ولا تعجزن كي صوت بان دي كني نو خنا ني كي نبي ها من او يين انه يو عن العجز ها من او يين تشيل جرو تون كساي ني من بان دي ترو تا كت خم شي جيم សូម ដុអា អំពី អល់ឡោះ Subhanahu Wa Ta'ala ដូច ក្នុង ហាឌីស ផ្សេង ទៀត នាប៊ី ឲ្យ យើង សូម ដុអា សូម ជំនួយ អំពី អល់ឡោះ Subhanahu Wa Ta'ala កុំ ឲ្យ យើង ខ្លាយ គឺ ជា មនុស្ស ដែល កំសាក ទន់ ខ្សោយ អន់ អស់ ណា ណា អល់ឡោះម៉ា អិន្នី អូឌូ បិកា មីនាល ជុបល វល បុខល ណា ណា ហាឌីស នាប៊ី ដែល ប្រា ឲ្យ យើង សូម ដុអា ឲ្យ យើង ជិះ វាម អំពី ប្រការ ដែល ខ្ជិល អល់កសល វល ជុបន វល បុខល វល អាជាស ភាពទន់ខ្សោយនឹងកុំឲ្យយើងមានអសោះអញ្ចឹងនេះគឺជាអ្វីដែលនប៊ីសល្លល្លាហ៍សម្រាប់បង្រៀនឲ្យយើងអស់គ្នាខ្លាចជាអ្នកមុមីនអល់កូវីគឺជាអ្នកមុមីនដែលមានភាពខ្លាំងពូកែទាំងគួរជំនឿទាំងសុខភាពទាំងខ្លួនប្រាណទាំងការគិតទាំងការរៀបចំទាំងអស់ហ្នឹងគឺជារឿងដែលចាំបាច់សម្រាប់អ្នកមុមីនដែលអល់ឡោះស៊ុបហានតាឡាស្រឡាញ់ជាងអ្នកមុមីនដែរដែលទន់ខ្សោយ ចូលអ្នកគុំគុំតុនខ្សោយអស់ហ្នឹងសុំមកកាលវ៉ាអិនអសាបកាឆៃអ៊ុនមិមម៉ាតក្រាអញ្ចឹងបន្ទាប់ពីអ្នកខិតខំព្យាយាមអស់លទ្ធភាពហើយអ្នកការពារហើយអ្នកចេញដំណើរពាក់មោកហើយជីះឡានពាក់ខ្សែក្រវ៉ាត់ហើយជីះស្របច្បាប់ទាំងអស់ហើយនេះប្រុងប្រយ័ត្នហើយបើសិនជាមានគ្រោះថ្នាក់អ្វីកើតឡើងនោះ وإن أصابك شيء فسن جي في من كروه تنا أوي كالانو أغاينه كي ينتو يجول النبي تها فلا تقول لو أني فعلت كذا وكذا لكان كذا لأني دال أوي دي ين چانج جي نفهم بيريني نبي تها بسن جي ين قد خم بان باين أو هاو ين بشي جيم أو هاو كرائي مو وي أصابك شيء كروه تنا bala កើត ឡើង នៅ ប្រការ អ្វី មួយ ដែល អ្នក មិន ពេញ ចិត្ត យើង ដឹង ហើយ គ្រោះ ថ្នាក់ ណា ខុស ពី អ្វី ដែល យើង ចង់ ហើយ នប៊ី ថា ចូល អ្នក គុំ និយាយ ថា bala taqul គុំ ពោល ពាក្យ ថា lau បើសិន ណា កន្លែង ហ្នឹង គឺ អ្វី ដែល យើង ចង់ មេរៀន លេខ លើក យល់ គឺ ចង់ បង្ហាញ អ្វី ពាក្យ ណា ញ៉ា នប៊ី ហាន ថា bala taqul ចូល ពួក អ្នក គុំ និយាយ ប្រាប់ ពាក្យ ថា lau anni o basan chi khnyom mon tuan cheing damnao te ambanh meing pahael chi mon kruh thnak te basan chi khnyom rong cham bantik tiet pahael chi mon ay te meul te ana piak basan kalai nang ban vi ham ana basan chi khnyom mon tuan cheing damnao te mon ay te ana basan chi mon tuan hoh te mon tuan thleak te yeu hoh ut hoy cham sai rue ko ay chứ chẳng chỉ là biết bớt sân cái này tôi lơ kịch ra để bàn cắt lang rồi tôi hỏi nó cứ
นบีศ็อลลัลลอฮุอะลัยฮิวะซัลลัมอันห้ามควักกลายนี่พี่พูดถ้ายังดังยังไงตาเอาไว้เดี๋ยวมันกลายนี่ตรงบ้านกำนัดนกน้องกอดอกอดเดอร์บอกอัลลอฮฺสุบฮานาวะตะอาลาให้ถึงอนุเวทระดับกลางนั่นเช่นเราไปจะยังอุตสาหะคัดคำประพันธ์ชีมอาหารให้เวลากลางนั่นคือเลื่อนปีละตัวเราบางอย่างนั่นเช่นเนี่ยโมเมนต์ตั้งจำนวนนี้คือยังเราอิมันทาเรื่องตัวอนุเวทระบานกับนัดอัมพีอัลลอฮฺสุบฮานาวะตะอาลาเรื่องตัวอนุเวทระบานอัลลอฮฺสุบฮานาวะตะอาลาจะมาจัดกัดสิ่งใดจึงยังจะได้โมเมนต์กลายนั่นคือตัวแต่ตัวตัวยกนะตัวแต่ตัวยกជាវាអំពីការត្អូញត្អែររអ៊ូរទាំបើសិនចេះបើសិនចេះអានឹងវាគឺជាពាក្យដែលដូចរបៀបបានបញ្ជាក់ថាគឺជាពាក្យដែលបង្ហាញអំពីការមិនទទួលស្គាល់របស់យើងទៅចំពោះការកាត់សេចក្តីរបស់អល់ឡោះស៊ុបហានវតអាឡាណាបង្ហាញអំពីអាដាមរីដមិនពេញចិត្តនៅអ្វីដែលអល់ឡោះស៊ុបតាឡាបានកំណត់នឹងកាត់សេចក្តីមកឬក៏មិនជឿនឹងការកំណត់កតកតរបស់អល់ឡោះស៊ុបហានវតអានឹងជាបញ្ហាដែលនប៊ីសុលឡាសឡាមហាមនៅកន្លែងនេះដូចជានប៊ីបានហាមហើយនប៊ីបានប្រើនៅគេហៅថាពាក្យជំនួសដែលយើងត្រូវសូត្រមកវិញបើតែមិនអោយប្រើពាក្យបើសិនអញ្ចឹងគឺយើងត្រូវប្រើពាក្យអីវិញជានប៊ីថាវឡាគិនគុលក៏ប៉ុន្តែចូលអ្នកប្រើពាក្យនេះថាកតដរឡឡោះវម៉ាសាហ្វាល់ណែនប៊ីប្រើឲ្យយើងប្រើពាក្យនេះវិញវាឆាប់ចប់فلا تقل لو أني فعلت كذا لكان كذا وكذا ولكن قل قدر الله وما شاء فعل نبي تا كابن تاجون يجي بيعني فين ها أوي قل يجسد قدر الله وما شاء فعل أوي ويدا الله بعد من كان ما أوي ويدا الله بعد كمان ما هواي أوي دا الله سبحانه وتعالى من جه ترون جاؤ من جه تنا كي بتر تكاد لا يعني جن ពាក្យនេះគឺជាពាក្យបង្ហាញអំពីអ៊ីម៉ានរបស់យើងទៅចំពោះកដកដររបស់អល់ឡោះស៊ុបហានវតាឡាថារឿងនោះអ្វីដែលអល់ឡោះស៊ុបហានបានកំណត់មកអ្វីដែលទ្រង់ជាម្ចាស់បានកំណត់មកគឺយើងត្រូវតែតស្លីមទទួលស្គាល់ណាអ៊ីរជាហាដាអ៊ីឡាកដាអ៊ីឡាហ៊ីវកដរីណាអញ្ចឹងយើងបង្វិលណាបង្វែរកិច្ចការទាំងអស់នោះដែលបានកើតឡើងមកហើយនោះទៅរកតាកតកតរបស់អល់ឡោះស៊ុបហានវតាឡាអានោះវាឆាប់ចប់ណាចឹងនប៊ីបានបញ្ជាក់ថាហ្វាអ៊ីនណឡៅតាហ្វតះអាមលាឆៃតានដោយសារពាក្យថាបើសិនណាចេះមួយចេះមួយហ្នឹងវាគឺជាពាក្យដែលបើកឱកាសបើកច្រកឲ្យអ៊ីបលីសឲ្យឆៃតានវាចូលមកបំផ្លាញនៅកិច្ចការរបស់យើងទាំងអស់ឃើញនេះអាយ៉ានេះដូចជាបានបញ្ជាក់ថាខូទូរហាដលកាឡាមយ៉ានីភាពគ្រោះថ្នាក់ពាក្យថាឡៅនេះពាក្យសម្ដីថាឡៅនេះវាគឺជាពាក្យដែលបើកច្រកឲ្យឆៃតនណាដែលធ្វើឲ្យយើងបង្ហាញអំពីថាយើងគឺជាអ្នកដែលមិនយល់ព្រមនៅការកាត់សេចក្តីរបស់អល់ឡោះស៊ុបហានាហ៊ូវតាឡាឃើញទេអញ្ចឹងនៅពេលដែលសិនអ៊ីសាអរជាតហាដាអ៊ីឡាហ្គៃរអ៊ីលកដាអ៊ុលកដរដខលឆៃតនវសារយវសវិសលកាវយលគីអាឡៃកលអូហាមويلقي عليك القلق النفسي جنب منها وتصبح هم في هم وغم وحزن جنب نو بيد ឲ្យយើងជួបប្រទះនៅគ្រោះថ្នាក់បលាណាហើយយើងនៅប្រើពាក្យបើសិនចេះបើសិនចេះដាក់កំហុសទៅលើនេះទំលាក់ចេះបើសិនចេះមួយចេះមួយអញ្ចឹងវាកាន់តែឆៃតនចូលមកនោះវាធ្វើឲ្យយើងកាន់តែ wishwas វាធ្វើឲ្យយើងកាន់តែវែងឆ្ងាយធ្វើឲ្យយើងកាន់តែຕົកព្រួយធ្វើឲ្យយើងនឹងអានេះរឿងវាច្រើនណែនេះអូវាវាវែងអន្លាយនិយាយមកនៅបន្ទុះនៅរឿងកិច្ចការទាំងអស់ហ្នឹងវាមិនចប់ទេអញ្ចឹងការប្រើពាក្យបើសិនទៅលើកិច្ចការដែលបានកើតឡើងបើលើគ្រោះថ្នាក់ដែលបានកើតឡើងហើយនោះគឺនប៊ីសល្លោះអាឡៃហ៊ីវ៉ាសាឡាមហៅអម៉ាអ៊ីឡាអឺឡាក់តាហាដាលបាបវ៉ាកុលតាកដាអ៊ុលឡោះវ៉ាកដរូអៅកដរឡោះវ៉ាម៉ាឆាហ្វាលហ្វាអ៊ីននកាទុគលិកបាបឆៃតានអូអញ្ចឹងជាបញ្ជាក់ថានៅពេលដែលយើងបិទច្រកមែនទេأغلقت الباب هذا الباب بتجرأنا يقعد ترى بيئة هلام خلاص يعني أولا الله سبحانه بأن كم نطمع ويترى تكاد لها كي يو أطمود صبات دوس قوة در رين قوة أنا وي شاب شاب ين بد في الشيطان كم أو شيطان جول ما ين رين وي شاب شاب مين بزن جين لتا دي جي لحوت بزن جي من أي تي بزن جي جي تام خنو من أي تي بزن جي
sđap khnyom rương nung ve a nung ve chan da tha a ne ve veng chngai ya chang hai ban nabi jeung muhammad sallallahu alaihi wasallam ne ban bong rien ne avai dai lo o jeung lo tong ok khnie hai chih vieng ne praka dai nijei teu ve nom oi pas pol to la ko chumneu iman robas jeung teu chumpoh allah subhanahu wa taala dai iman teu chumpoh al qada wal qadar ការកាត់សេចក្តីនឹងការកំណត់របស់អល់ឡោះស៊ុបហានវតាឡាអញ្ចឹងនេះសាររឿងនេះវាតាក់ទងទៅនឹងការអ៊ីម៉ានបិលកដាអ៊ីវលកដាណាស់ដូច្នេះហើយបាននបីសុលឡាហាមឃាត់មិនអោយយើងប្រើពាក្យថាឡៅណាបើសិននោះទេប្រើពាក្យបើសិនរុលឡៃទៅចំពោះកិច្ចការដែលបានកើតឡើងរួចទៅហើយទៅចំពោះបើលើគ្រោះថ្នាក់ដែលបានកើតឡើងរួចទៅហើយរីឯប្រការដែលនៅខាងមុខគឺយើងអាចនិយាយបានក្នុងករណីដែលយើងនៀតនៅបំណងល្អឬមិនបានបញ្ជាក់ពីកណ្ដាលមិញថាបើសិនជាលិនខ្លាយទៅជាអ្នកមានលិនខិតខំបរិច្ចាគហ្វីសាប៊ីលឡាហើយយើងនិយោលុយទៅជួយអ្នកក្រីក្រហើយបើសិនជាលិនខ្លាយទៅជាអ្នកអាលឹមលិនខិតខំប្រឹងប្រែងផ្សព្វផ្សាយនៅឧបករណ៍របស់អល់ឡោះស៊ុបហានាហ៊ូវតាឡាចាំមួយជាមួយអានឹងគឺអត់មានបញ្ហាទេយ៉ាចាំពុំមួយឆ្នាំជាទីគោរពបានក្នុងបាបទី 57របស់យើងដែលបាប៊ូម៉ាជាអ្វីឡៅនេះគឺយើងត្រូវបានបញ្ចប់ដោយហាឌីសរបស់នប៊ីសុលឡាហ៍សាឡាមដែលជាលើកយកធ្វើជាផ្ដាំដែលនប៊ីសុលឡាហ៍អាឡៃហ៊ីសាឡាមហាមិនអោយយើងប្រើពាក្យថាឡៅបើសិននោះទេយ៉ាបើសិនជាករណីដែលវាបានកើតឡើងរួចហើយនោះយ៉ាចឹងសូមបញ្ចប់តែប៉ុណ្ណេះហើយនឹងអឺ ទីហាសប្របៃទៀតនៅវគ្គក្រោយអ៊ីនសាឡោះយើងចង់សូមអរគុណដល់អ្នកគ្នាក្នុងកម្មការតាមដានឬសូត្រនៅគួរជំនឿអាកីដាទៅហេតុត្រឹមត្រូវរបស់យើងអឺសុក្រណកុំជាមានអាឡាហុសនីអ៊ីស្តីម៉ាអ៊ីគុំវ៉ាមតាបាឌីគុំវ៉ាជាហ្សាគុំអល់ខៃរ៉ានអគុណយ៉ាអ៊ីនសាឡោះជួបគ្នានៅឱកាសក្រោយសុបហានកុលឡោហុមវិហាំទិកអាស្ហាដអិលឡាអ៊ីឡាហ៊ីឡាអ៊ីស្លាមវ៉ាសសាឡាមអាឡៃគុំវ៉ារ៉ាហ្មាតុលឡោះវ